សួស្តីតើអ្នកដឹងទេថាយើងអាចរៀនជំនាញនៅគ្រប់ទីកន្លែងនិងគ្រប់ដំណាក់កាលដូចនៅសាកលវិទ្យាល័យដោយងាយស្រួលនៅលើទូរស័ព្ទដៃរបស់យើងមិនត្រឹមតែប៉ុណ្ណោះយើងអាចទទួលបានវិញ្ញាបនបត្រដែលមានការទទួលស្គាល់ត្រឹមត្រូវទៀតសូមធ្វើការតាមដានបន្តដើម្បីស្វែងយល់និងប្រើប្រាស់កម្មវិធីដែលអាចធ្វើបានដូចនេះសូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលកម្ពុជា 4.0 នៅពេលនេះដែរមជ្ឈមណ្ឌលកម្ពុជា 4.0 សូមបង្ហាញពីការណែនាំនិងរបៀបប្រើប្រាស់កម្មវិធី Coursera គឺជាកម្មវិធីទូរស័ព្ទឬវេទិកាអនឡាញដែលដូចជាសាកលវិទ្យាល័យមួយដែលផ្ដល់ការបង្រៀនស្វ័យសិក្សានិងសិក្សាពីជំនាញពីក្រុមហ៊ុនលំដាប់ពិភពលោកដូចជា Google, IBM រួមទាំងសាកលវិទ្យាល័យល្បីៗជាច្រើនទៀតដូចជា Yale University, The University of Michigan និងសាកលវិទ្យាល័យជាច្រើនទៀតអ្នកអាចរៀនជំនាញនៅគ្រប់ដំណាក់កាលសម្រាប់អាជីពរបស់អ្នកជាមួយនឹងជម្រើសដែលអាចបត់បែនបាននិងតម្លៃសមរម្យមិនត្រឹមតែប៉ុណ្ណោះអ្នកអាចចុះឈ្មោះចូលរៀនវគ្គសិក្សាឥតគិតថ្លៃដើម្បីរកការងារឬសិក្សាដោយបង់ប្រាក់ជាមួយការបញ្ចប់ការសិក្សាដែលទទួលបានវិញ្ញាបនបត្រឬសញ្ញាបត្រដែលមានការទទួលស្គាល់Coursera អាចប្រើប្រាស់បានតាមអនឡាញលើកម្មវិធី Internet Web Browser ឬតាមកម្មវិធីទូរស័ព្ទ Tablet ដែលអាចទាញបានពី App Store, iOS ឬ Google Play, Android និង Microsoft Store តោះកុំឲ្យខាតពេលយូរសូមទៅធ្វើការទាញយកកម្មវិធីទាំងអស់គ្នាសូមទៅកាន់ App Store របស់អ្នករួចទៅកាន់ស្វែងរករួចសរសេរពាក្យ Coursera logo របស់ Coursera នឹងបង្ហាញសូមធ្វើការចុច downloadបន្ទាប់ពីការទាញយកនិងការដំឡើងបានបញ្ចប់ logo របស់ Coursera នឹងបង្ហាញនៅក្នុង home screen របស់អ្នកសូមបើកកម្មវិធីរួចភ្ជាប់ទៅគណនីផ្សេងទៀតដូចជា Facebook, Google, Microsoft ឬ Apple ID ដើម្បីចូលទៅប្រើប្រាស់រួចចុច continue បន្ទាប់សូមជ្រើសរើសគោលដៅដែលអ្នកចង់សម្រេចដែលមានដូចជាជំរុញអាជីពរបស់ខ្ញុំចាប់ផ្ដើមអាជីពដោយខ្ញុំបានរៀនខ្លះៗចាប់ផ្ដើមអាជីពថ្មីជំរុញគោលដៅការសិក្សារបស់ខ្ញុំនិងចុងក្រោយខ្ញុំចូលចិត្តរៀនមុខវិជ្ជាថ្មីបន្ទាប់សូមជ្រើសរើសមុខវិជ្ជាចំនួន3ដែលមានដូចជាសិល្បៈនិងមនុស្សជាតិអាជីវកម្មវិទ្យាសាស្ត្រកុំព្យូទ័រវិទ្យាសាស្ត្រទិន្នន័យព័ត៌មានវិទ្យាសុខភាពគណិតវិទ្យានិងតក្កវិទ្យានិងចុងក្រោយការអភិវឌ្ឍផ្ទាល់ខ្លួនទាំង home របស់កម្មវិធីនឹងបង្ហាញដូចនេះសម្រាប់ទាំង home ដែលនៅខាងលើនេះបង្ហាញពីសកម្មភាពសិក្សារបស់អ្នកចំណែកប៊ូតុងនៅខាងក្រោមប៊ូតុងធ្វើការស្វែងរកមេរៀនឬថ្នាក់សិក្សាផ្សេងៗប៊ូតុងចូលទៅកាន់មុខងារណែនាំមេរៀនផ្សេងៗប៊ូតុងចូលទៅកាន់មេរៀនឬថ្នាក់របស់អ្នកប៊ូតុងចូលទៅកាន់មេរៀនដែលបានទាញយកប៊ូតុងចូលទៅកាន់ profile របស់អ្នកចំណែកប៊ូតុងដែលនៅខាងលើនេះគឺជាមុខងារកែប្រែនៅក្នុងមុខងារកែប្រែរបស់កម្មវិធី Coursera មានដូចជាមុខងារប្រើប្រាស់ Coursera offline ដោយការទាញយកមេរៀនធ្វើសមការកម្មទៅកាន់ប្រតិទិនកាលវិភាគរបស់ខ្ញុំមុខងារទាញយកដោយ Wi-Fi តែប៉ុណ្ណោះមុខងារលុបមេរៀនឬលំហាត់ដែលបានធ្វើហើយដោយស្វ័យប្រវត្តិទទួលបានការជូនដំណឹងផ្ទាល់ខ្លួនអំពីដំណើរការសិក្សារបស់អ្នកការរំលឹកការសិក្សាតាមកាលវិភាគដែលបានកំណត់ទទួលបានការជូនដំណឹងពីការផ្ដល់ជូនពិសេសផ្សេងៗព័ត៌មានពី profile របស់អ្នកជំនួយទូទៅសម្រាប់អ្នកសិក្សានិងព័ត៌មានពីកម្មវិធី Coursera និងមុខងារចាក់ចេញ profile របស់អ្នកពីកម្មវិធីតោះយើង enroll ទាំងអស់គ្នាដើម្បីចូលទៅធ្វើការសិក្សាសូមធ្វើការចូលទៅស្វែងរករួចបំពេញមុខវិជ្ជាឬមេរៀនដែលអ្នកចង់រៀននៅក្នុងមុខងារស្វែងរកជ្រើសរើសមេរៀនឬក៏មុខវិជ្ជាណាមួយដែលអ្នកចង់រៀនរួចផ្ទាំងព័ត៌មានពីមុខវិជ្ជាឬមេរៀននឹងបង្ហាញដូចនេះរួចចុច enroll ដើម្បីចូលរៀន
អ្នកនឹងទទួលបានប្រភេទ enroll ជា2ដែលជម្រើសទី1មានដូចជាជ្រើសរើស purchase course ដើម្បីរៀនដែលមានការទទួលស្គាល់និងវិញ្ញាបនបត្រនិងជម្រើសទី2ជ្រើសរើស enroll without certificates ដើម្បីរៀនដោយមិនគិតថ្លៃដោយគ្មានវិញ្ញាបនបត្រជ្រើសរើសជម្រើសណាមួយដែលអ្នកត្រូវការរួចចុច enroll នៅពេលដែលអ្នកបាន enroll រួចរាល់វណ្ណភាពនៃការសិក្សារបស់អ្នកនឹងបង្ហាញដូចនេះរយៈពេលនៃការសិក្សារបស់អ្នកនឹងបង្ហាញដូចនេះសូមធ្វើការទាញយកមេរៀនការណែនាំនិងជំហាននៃមេរៀននឹងបង្ហាញបែបនេះវណ្ណភាពនៃការសិក្សានឹងមានសំណួរនៅពេលដែលអ្នកបញ្ចប់មេរៀនរបស់អ្នកនៅសប្តាហ៍ទី1បន្តការរៀនរបស់អ្នកទៅតាមជំហាននីមួយៗនឹងធ្វើលំហាត់ឬឆ្លើយសំណួរនៅសប្តាហ៍ទី2ឬទី3មេរៀនខ្លះនឹងអាចតម្រូវឲ្យមានដល់សប្តាហ៍ទី4និងទី5ឬអាចចូលជាខែក្នុងអំឡុងពេលសិក្សាវណ្ណភាពនៃការសិក្សារបស់អ្នកនឹងបង្ហាញនៅលើ home screen ឬក៏អ្នកអាចចូលទៅក្នុង Learn ដើម្បីតាមដានការរៀនរបស់អ្នកនិងរយៈពេលដែលត្រូវបន្តចូលទៅកាន់ Downloads ដើម្បីមើលមេរៀនដែលអ្នកបានទាញយកផងដែរអ្នកអាចតាមដាននៅក្នុង profile របស់អ្នកថាតើការសិក្សាឬក៏ថ្នាក់រៀនឬក៏មុខវិជ្ជាណាមួយដែលអ្នកបានសម្រេចទាំងនេះគឺជារបៀបប្រើប្រាស់កម្មវិធី Coursera សម្រាប់ខ្ញុំផ្ទាល់ទោះជាអាយុប៉ុន្មានក៏ដោយក៏មិនទាន់ហួសពេលក្នុងការធ្វើការសិក្សាឡើយតោះសាក់លបងនឹងរីករាយនឹងការសិក្សាជាមួយ Coursera ទាំងអស់គ្នាជាចុងក្រោយមជ្ឈមណ្ឌលកម្ពុជា 4.0 សូមអរគុណចំពោះការតាមដានហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតណាខ្ញុំបាទសូមជម្រាបលាដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចូលទៅ Join Telegram Channel របស់មជ្ឈមណ្ឌលកម្ពុជា 4.0